សូមជូនរឿងនេះឬព្រមលិខិតភាគទី5អារម្មណ៍អណ្ដែតត្រសែតជាមួយនឹងសំឡេងតិចតិចរបស់ស្រីធ្វើឲ្យទឹកនេត្រាហូរស្រក់ចុះមកដោយមិនដឹងខ្លួនព្រោះតែទំនួយនៃដួងចិត្តស្រីមិនអាចទប់ជាប់នឹងកំសួរស្នេហ៍ដែលបានដាក់ជាប់មិនងាយនឹងបំភ្លេចបានដោយងាយៗឡើយសំឡេងមួយបានហៅមកបញ្ញាក់ស្រីដោយសម្ដីតិចតិចបងមេលីមានរឿងអីមែនទេបានជាបងជួយចិត្តបងអង្គុយនៅក្រោមដើមចម្ប៉ានេះម្ល៉េះខ្ញុំសង្កេតឃើញបងជួយចិត្តមកបណ្ដែតអារម្មណ៍នៅទីនេះណាមិនដែលខានល្ងាចណាទេតើបងមានរឿងអីដែលលាក់ទុកក្នុងខ្លួនឯងនិយាយប្រាប់ខ្ញុំផងបានទេលឺវិចាររបស់ប្អូនប្រុសមកយ៉ាងនេះមានអវិងាកមុខមកវិញទាំងតបមួយមួយដោយសម្ដីយ៉ាងសែនពីរោះតិចចិត្តបងអត់មានរឿងអីទេអូនអរិនល្ងាចនេះអូនមិនទៅទាត់បាល់ទេឬឈប់ទៅហើយបងព្រោះចិត្តដល់ពេលប្រឡងអង់គ្លេសខ្ញុំត្រូវខំរៀនបន្ថែមបន្តិចដោយសារតែខ្ញុំខ្សោយភាសាណាបងមើលទៅបងមេលាប្រហែលជានឹកស្រុកហើយមែនទេដោយមិនអាចលាក់នឹងកំឡោះស្ទាវនេះបានស្រស់ស្រីមេលាក៏ឆ្លើយតបទៅវិញភ្លាមបងមិនលាក់នឹងអូនទេការពិតបងនឹកទៅដល់លោកប៉ាដែលបានចែកឋានទៅហើយមិនដែលបានទៅមើលភ្នូររបស់គាត់ម្ដងណាទេតាំងពីបងមកនៅទីនេះណាណារិនអូនឯងមានសំណាងណាស់ដែលកើតមកមានលោកប៉ាអ្នកម៉ាក់និងបងប្អូននៅឃុំក្រុងព្រមតែមានវិឡាធំចង្គ្រឹងរស់នៅជាមួយនឹងលុយកាក់មាសពេជ្រទោះជាចាយ10ជាតិទៀតក៏មិនអស់ដែរចំណែកបងវិញអ្វីក៏គ្មាននៅជាប់នឹងខ្លួនដែរសម្បែតែលោកប៉ាក៏មិនមាននឹងគេទៀតតើអ្នកណាមួយដែលថាមិនពិបាកចិត្តនោះណារិនមើលមុខបងស្រីបន្តិចទើបតបទៅវិញការពិតគឺរឿងនឹងទេឬបងខ្ញុំពិតជាយល់ណាបងតែបងអើយពេលវេលាវាបានកន្លងហួសអស់ទៅហើយសូមបងគិតថាពេលនេះបងជាមនុស្សម្នាក់ទៀតដែលរស់នៅមានសុភមង្គលជាមួយនឹងពួកខ្ញុំតែចុះឯរឿងដែលបងនីតាចូលចិត្តវាយតម្លៃបងនោះសូមបងកំខឹងប្រកាន់អ្វីអីសតតែបងប្អូនឯងទេបងទាំងនេះវាជាចរិតកាចឆ្នះរបស់គាត់តែប៉ុណ្ណោះសំខាន់មានខ្ញុំលោកការពារបងហើយគ្មាននរណាហ៊ានធ្វើបងទេមានលៀតធ្វើមុខញឹមញឹមបន្តិចព្រះអើយមិនមែនទៅអញ្ចឹងទេណាណារិនមនុស្សម្នាក់ម្នាក់វារមែងតែងតែមានអតចរិតខុសគ្នាទាំងអស់វាមិនដូចគ្នាទេអូនបងមិនដែលមានចិត្តប្រកាន់ខឹងជាមួយនឹងនីតាបន្តិចណាឡើយយ៉ាងណានាងក៏ជាប្អូនស្រីរបស់បងដែរគ្រាន់តែបងគិតថាបងជាមនុស្សម្នាក់ដែលមានវាសនាភ័ព្វតែប៉ុណ្ណោះអូបើអញ្ចឹងមែនខ្ញុំសប្បាយចិត្តណាស់បងស្រីពេលដែលបងមានភាពរីករាយគឺជាសុបិនដ៏ល្អរបស់ខ្ញុំទៅហើយអឺខ្ញុំចង់សួរបងរឿងមួយតើបានទេរឿងអីតើណារិនខ្ញុំឮថាលោកប៉ាចង់ឲ្យបងចូលទៅធ្វើការនៅក្នុងក្រុមហ៊ុនរបស់បងណូរ៉ាតើបងពិតជាទៅធ្វើមែនដែរទេមាននាវីរិតទៅធ្វើមុខស្រស់ស្រាយឡើងណារិនបងពិតជាមានការត្រេកអរណាស់ដែលអូនយល់ពីសេណារចិត្តរបស់បងយ៉ាងនេះចាប់តាំងពីថ្ងៃនេះទៅបងមានប្អូនប្រុសដ៏ល្អម្នាក់ដូចជាណារិនបងរស់នៅមានក្តីសុខណាស់ពិតមែនឬបងខ្ញុំសប្បាយចិត្តណាស់ការពិតខ្ញុំស្រឡាញ់បងមីលាជាងបងនីតាទៅទៀតស្រស់ស្រីចាប់ដៃប្អូនជាប់ទាំងបបួលគ្នាដើរចូលទៅក្នុងផ្ទះវិញដល់ពេលនោះកំឡោះនូរ៉ានិងនីតាកំពុងតែសាសងគ្នានៅក្នុងសួនច្បារខាងក្រោយផ្ទះដែរបងធំបងពិតជាមានកូនចិត្តមួយទៅលើបងមីលាពិតមែនឬឬមួយក៏បងនិយាយលេងទេនូរ៉ាឮប្អូនស្រីសួរមកបែបនេះក៏ឆ្លើយទៅវិញយ៉ាងរហ័សអូននិយាយនេះត្រូវណាស់នីតា
ការពិតបងបានលួចស្នេហ៍ទៅលើអូនមេលីតាំងពីឃើញនាងជាលើកដំបូងម្ល៉េះតែបងមិនហ៊ានសារភាពនៅចំពោះមុខនាងសោះនាងពិតជាមានសម្រស់ស្រស់ស្អាតមែនណានីតាបើអញ្ចឹងហេតុអីក៏បងមិននិយាយប្រាប់គាត់ថាបងមានចិត្តស្រឡាញ់គាត់តាមត្រង់តែម្ដងតែបងមិនហ៊ានទេអូនការពិតកាយវិការនិងអត្តចរិតរបស់នាងមិនអាចឲ្យបងហាមាត់និយាយរួចសោះបងពិតជាមិនអាចធ្វើទៅរួចមែនណាអូនប្រាក់អើយបងជាមនុស្សប្រុសគ្រាន់តែពាក្យនិយាយសំស្នេហ៍ស្រីប៉ុណ្ណេះមិនហ៊ានទៅហើយតើដល់ថ្ងៃក្រោយទៅបងធ្វើជាប្តីរបស់គេយ៉ាងម៉េចនឹងកើតដែរតើបងជឿខ្ញុំចុះគ្រាន់តែពាក្យថាសំស្រឡាញ់មួយម៉ាត់ខ្ញុំជឿថាបងមេលៀមមិនប្រកាន់នឹងបងឡើយជាពិសេសគ្រួសាររបស់គាត់មករស់នៅជាមួយនឹងយើងសម័យនេះទៅហើយណាបងធ្វើជ្រូកគេមិនត្រូវរៀតទឹកដៅនោះទេកំឡោះយើងក្រវីក្បាលជាប់មួយសន្ទុះក្រោយទៅគេស្រដីទៅកាន់នីតាបន្តទៀតឥឡូវបងមានរឿងមួយចង់និយាយជាមួយនឹងអូនមែនតើមានរឿងអីបងធំសូមបងនិយាយមកចុះអូនចាំជួយបងចេញនេះគឺបងចង់ពឹងឲ្យអូនទៅជួយសួរមីលីឲ្យបងផងបានទេនីតាបាក់ភ្នែកធំធំមើលទៅបងប្រុសទៅឆ្លើយទៅវិញបងចង់ឲ្យខ្ញុំធ្វើជាមេដណ្ដាក់មែនទេនារីងក់ក្បាលចំនួនចម្លាយស្រស់ស្រីក៏ស្រដីបន្ថែមទៀតបច្ចុប្បន្នណាបងធំចាំបងជួយចាត់ចែងជូនបងធំទៅចុះតែកំភ្លេចហាហាហាគឺរង្វាន់ណាបានបើសិនណាជាធ្វើការនេះបានសម្រេចបងពិតជាមានរង្វាន់ឲ្យអូនណាគិតទៅមិននឹកស្មានថាពីអ្នកបងប្អូននេះបែរជាមានគំនិតមកលើស្រស់ស្រីមានលាបែបនេះសោះពួកគេដូចជាមើលងាយនឹងហួសហេតុពេកហើយតើមានអ្វីដែលនៅសល់សម្រាប់ក្តីសង្ឃឹមរបស់ស្រីទៀតដែរពាក្យសម្ដីទាំងប៉ុន្មានរបស់នីតាដូចជាប្រហើនមែនទែននាងមើលងាយមីលីដោយសារតែស្រីមរស់នៅជាមួយនឹងគ្រួសាររបស់ពួកគេម្ល៉េះហើយនីតាតែងតែចាត់ទុករូបនាងគឺជាអ្នកដែលមកសំស្នាក់អាស្រ័យតែប៉ុណ្ណោះស្បៃរាត្រីបានគ្របដណ្ដប់មកលើវិសាលភាពដ៏ទូលំទូលាយអ្នកទឹកដីទូលគោកទាំងមូលឲ្យមានភាពងងឹតឆឹងព្រោះតែរាត្រីរនោចគ្មានពន្លឺដួងខែរះមកបំភ្លឺសោះផ្ទៃមេឃកាន់តែងងឹតទៅងងឹតទៅក៏ប៉ុន្តែនៅក្នុងវិមានរបស់លោកសារ៉ាត់ទាំងមូលវិញពន្លឺអគិសនីនៅតែរះភ្លឺចិញ្ចាចដូចជាពេលថ្ងៃនៅឡើយទាំងនេះសារបញ្ជាក់ឲ្យដឹងថាសមាជិកនៅក្នុងគ្រួសារទាំងមូលមិនទាន់មានណាចូលសម្រាកនៅឡើយទេស្រស់ស្រីនីតាបោះចំហៀនមួយមួយចូលមកក្នុងបន្ទប់របស់មីលីមិនដឹងជាមានរឿងអ្វីដែលត្រូវនិយាយជាមួយនឹងកល្យាណីយើងឡើយសំឡេងតិចតិចរបស់ធីតាអ្នកមាននេះស្រដីឡើងដែលមិនសមនឹងហាមាត់និយាយរួចសោះតែមីលីនៅតែញញឹមជាប់ជានិច្ចបងមីលីខ្ញុំមានរឿងមួយចង់និយាយជាមួយនឹងបងបន្តិចបានដែរទេមានរឿងអីនីតាបានជាអូនចូលមករកបងទាំងយប់យ៉ាងនេះឬមួយក៏មានការអីសំខាន់ដែរតើចាពិតជាមានណាបងខ្ញុំមានការចង់សួរបងនៅរឿងមួយណាបងមីលីមានរឿងអីអូននិយាយមកចុះស្រីស្រស់ចិត្តឆ្មាងដាក់ខ្លួនអង្គុយចុះទាំងមើលមុខមាននាវីមិនដាក់ភ្នែកចុះឡើយមួយសន្ទុះទើបនាងស្រដីឡើងតាមពិតសពថ្ងៃនេះខ្ញុំមើលទៅបងមីលីដូចជាមិនសប្បាយចិត្តសោះតើបងមានរឿងអីដែលថាពិបាកនៅក្នុងផ្ទះរបស់ខ្ញុំមែនទេឬសម្ដីនេះស្រស់ស្រីងាកមើលទៅមុខនីតាយ៉ាងលឿននីតាហេតុអីក៏អូនសួរបងយ៉ាងនេះទៅវិញការពិតសពថ្ងៃដែលបងបានមករស់នៅលើទឹកដីក្រុងភ្នំពេញនេះបងមានការរីករាយនៅក្នុងចិត្តណាស់តែពេលដែលអូនឃើញមុខបងមិនសូវស្រស់នោះគឺដោយសារតែបងពុំមានបងប្អូនបង្កើតនឹងគេនឹងណាអូនគឺបងកាត់មកមានតែម្នាក់ឯងគាត់មកលហើយការរស់នៅវាមិនសូវបានសប្បាយដូចជាគេឯងដែលមានបងប្អូនច្រើននោះទេជ
ាពិសេសគឺបងគិតទៅដល់លោកពុកដែលបានស្លាប់ទៅហើយមិនដែលបានទៅអាចមើលភ្នួររបស់គាត់ម្ដងណាសោះការពិតគឺរឿងនឹងទេឬបងព្រះអើយគ្រាន់តែតែកំពុងចាំហេតុអីក៏បងមិននិយាយប្រាប់បងធំទៅគាត់ពិតជាឆ្លៀតពេលជូនបងទៅជាមិនខានបងមិនត្រូវនៅស្ងៀមស្ងំតែម្នាក់ឯងបែបនេះទេបងជឿខ្ញុំចុះហើយម្យ៉ាងទៀតបើសិនណាជាបងមានគូស្រករទៅអ្វីអ្វីដែលជាទុកលំផាកពីមុននោះនឹងត្រូវរលីបាត់បងអស់ទៅវិញយ៉ាងពិតប្រាកដសម្ដីរបស់នីតាដែលនិយាយចេញមកនេះធ្វើឲ្យមេលីមានមុខក្រហមមួយរំពេចព្រោះមនុស្សស្មានថាស្រីម្នាក់នេះហ៊ានចេញវាចាមកយ៉ាងនេះសោះកល្យាណីមិនមានមាត់អ្វីខ្លាំងខ្លាំងឡើយនាងខំធ្វើមុខញញឹមដដាដែលនិយាយទៅដូចជាមិនបានដឹងរឿងអ្វីទាំងអស់នីតាបងនិយាយប្រាប់អូនតាមត្រង់ទៅចុះថាបងមិនដែលបានគិតពីរឿងគូស្រករអីនោះទេដោយសារតែពេលនេះបងជាកូនកំព្រាមានតែម្ដាយជរាប៉ុណ្ណោះបើពេលណាដែលបងមានការងារធ្វើត្រឹមត្រូវទៅទើបបងគិតរឿងនោះជាក្រោយតែក្នុងពេលនេះបងគ្មានអារម្មណ៍ទៅលើរឿងទៅនោះឡើយបងមិនត្រូវពោលអញ្ចឹងទេបងមីលីបងមានអាយុ19ឆ្នាំទៅហើយបងមិនមែននៅក្មេងទៀតទេម្ល៉េះហើយគួរណាស់តែបងរៀបចំកសាងអនាគតឲ្យបានរុងរឿងទៅណាបងពេលនេះវាជាប្រេងវាសនារបស់បងហើយដែលមានបរិសម្នាក់កំពុងតែពេញចិត្តទៅលើបងនោះណាមាននាវីបាក់ភ្នែកធំធំមើលទៅនីតាទាំងរលាស់សម្ដីឡើងអូនចង់និយាយពីស្អីនឹងនីតាបងដូចជាមិនយល់ពីសម្ដីរបស់អូនសោះគឺខ្ញុំចង់ប្រាប់បងឲ្យបានដឹងថាបងដូរ៉ាគាត់ស្រឡាញ់បងពិតមែនណាដោយដែលជន់ក្បាលពោះស្រស់ស្រីឡើងស្លុតស្មារតីមួយរំពេចអូនអូននិយាយថាម៉េចនីតាមិនអាចទៅរួចទេវាមិនអាចទៅរួចឡើយវាជាការពិតខ្ញុំមិននិយាយលេងទេបងមីលីបងបានគ្នាជាមួយនឹងបងដូរ៉ាពិតជាមិនខុសឡើយព្រោះបងធំមិនដែលមានចិត្តស្រឡាញ់ស្រីណាម្នាក់ឡើយអ្វីត្បិតតែគាត់ដើរលេងខលខូចមែនក៏គាត់មិនដែលចង់ចិត្តស្រីណាម្នាក់សម្រាប់មកធ្វើជាគូអនាគតដែរមាលីមុខឡើងក្រហមដោយសារតែពាក្យសម្ដីខ្វះសុជីវធម៌របស់នីតាហាមាត់និយាយចេញមកនេះតែស្រស់ស្រីខំអត់ធ្មត់មិនចង់ឲ្យមានភាពរកម្មរកកនៅក្នុងគ្រួសាររបស់គេសុខចិត្តខំមាត់មិនមាត់អ្វីទាំងអស់នីតាការពិតតែបងមករស់នៅលើផ្ទះរបស់អូននេះតើអូនមិនពេញចិត្តនឹងបងមែនទេបានជាអូននិយាយយ៉ាងនេះទៅវិញសេចក្តីស្នេហាគេមិនដែលយកមកធ្វើជាល្បែងលេងសើចនោះទេអូនគិតតែបានច្បាស់បន្តិចទៅយើងជាបងប្អូនជាទូតមួយនឹងគ្នាឆាកជីវិតរបស់បងទោះបីជាខ្សត់ខ្សោយយ៉ាងណាក៏បងមកដល់ឋានៈលក់ខ្លួនគឺដើម្បីតែប្រាក់នោះដែរហើយរឿងមួយក៏បងនឹងម្ដាយបងនៅចម្ពាក់គុណអូនច្រើនពេកអូននិយាយមកមើលតែចង់ឲ្យបងធ្វើអ្វីខ្លះដើម្បីជាការតបស្នងសងគុណទៅអូនវិញនោះខ្ញុំគ្មានអ្វីក្រៅពីចង់បានបងមីលីជាបងថ្លៃរបស់ខ្ញុំនោះទេឬមួយក៏បងមីលីមិនពេញចិត្តនឹងបងនូរ៉ាទេអន់មុខចុះបន្តិចទើបតបទៅវិញបងជាមនុស្សកំព្រាជាអ្នកក្រខ្សត់រស់ដោយសារតែគុណបុណ្យរបស់លោកប៉ាអូនបងមិនដែលមានគំនិតចង់ស្រវាទ្រព្យរបស់អ្នកដទៃឡើយណាមួយបងមានឋានៈនិងចំណេះវិជ្ជាតូចទាបណាស់មិនអាចប្រៀបផ្ទឹមនឹងបងនូរ៉ាបានឡើយព្រះអើយបងមីលីបងមិនត្រូវគិតរបៀបនេះទេឲ្យតែបងយល់ព្រមទៅវាគ្មានរឿងអីដែលថាពិបាកនោះឡើយយើងជាបងប្អូនគ្នាទេតាឬមួយក៏បងថាគ្មានវាសនាមិនអាចទទួលបងធំបានអូននិយាយអញ្ចឹងចេះតែបានហើយក៏ប៉ុន្តែរឿងរ៉ាវនៃជីវិតមិនមែនស្ថិតនៅលើរូបបងដែលជាអ្នកសម្រេចនោះទេបងមិនតាន់ហ៊ានសន្យាថាយ៉ាងម៉េចនោះទេ
សំខាន់គឺនៅលើម៉ាក់របស់បងដែលជាអ្នកគ្រប់គ្រងនិងបង្កើតរូបបងមកទេណាអូនបានហើយបានហើយបងមេលីមិនបាននិយាយទៀតទេស្រដីចាប់នីតាបោះជំហានដែលចេញទៅវិញយ៉ាងលឿនដេកទុកឲ្យស្រស់ស្រីមេលីអ្នកនៅអង្គុយដកដង្ហើមធំតែម្នាក់ឯងព្រោះមនុស្សសមានឋានតិតាយ៉ាងហ៊ានពោលពាក្យទាំងនេះមកកាន់យ៉ាងសោះតើទាំងនេះជាគំនិតរបស់ណូរ៉ាពិតមែនទេនីតាចាក់ចេញពីបន្ទប់របស់ស្រស់ស្រីមេលីមកវិញអ្នកដែលយ៉ាងលឿនសម្ដៅបន្ទប់របស់បងប្រុសទាំងធ្វើមុខក្រមើពោលទៅកាន់បងប្រុសមិនកើតទេបងធំអើយខ្ញុំមិនដឹងជាជួយបងតាមវិធីណាទេបើបងមេលីគាត់និយាយឡើងថាគាត់មិនដឹងរឿងអ្វីទាំងអស់រឿងរៀបការគូស្រករនេះស្រេចទៅលើចាស់ទុំប៉ុណ្ណោះបើតាមខ្ញុំដឹងណាស់បងធំបងមេលីប្រហែលជាគាត់មានសង្សាររួចទៅហើយក៏មិនដឹងបានជាថ្ងៃណាក៏មកគាត់មិនដែលស្រស់ដែរអឺនិយាយអញ្ចឹងមានតែវិធីមួយទេបងធំដែលធ្វើឲ្យមេលីរៀបការជាមួយនឹងបងបានគឺថាបងត្រូវទៅសួរអ្នកមិញមើលទៅកាលនេះលោកក៏យល់ព្រមជាមួយនឹងយើងណាបងណូរ៉ាធ្វើមុខញញឹមមុននឹងឆ្លើយទៅកាន់ប្អូនស្រីវិញមែនហើយនីតាអូននិយាយនេះពិតជាត្រឹមត្រូវរឿងនេះបងនឹងទៅពិភាក្សាជាមួយនឹងអ្នកមិញមើលតើគាត់យល់ស្របជាមួយនឹងបងដែរឬទេត្រូវហើយបងធំស្អែកនេះបងគួរតែនិយាយជាមួយនឹងអ្នកមិញឲ្យហើយទៅតាមខ្ញុំយល់ទោះជាយ៉ាងណាក៏អ្នកមិញនៅមានកូនចិត្តមួយខ្លាចរអាបងធំខ្លះដែរអ្នកទាំងពីរជជែកគ្នាទាំងទឹកមុខញញឹមហាក់ដូចជាសង្ឃឹមថាក្តីបំណងរបស់គេត្រូវតែបានសម្រេចជាដាច់ខាតនៅក្នុងបន្ទប់របស់មេលីឯណោះវិញស្រស់ស្រីនឹងមានទឹកបក់ស្រងោតគួរឲ្យអាណិតណាស់ស្រីដើរចុះដើរឡើងម្ដងមកឈរនៅមាត់បង្អួចសម្លឹងមើលទៅដួងតារាដែលដាស់ព្រិចព្រិចជាមួយនឹងហ្វូងអំពិលអំពែកដែលហើរផ្លែតចុះផ្លែតឡើងនៅក្នុងសួនច្បារក្នុងដួងចិត្តស្រីសែនអន្ទោកអន្ទោរក់ស្មានមិនត្រូវឡើយដែលមិនគួរណាពួកគេទាំងនេះមើលងាយរូបស្រីដំម្លឹងសោះយូយូម្ដងមាននាវីដកដង្ហើមធំហាក់ដូចជាថប់នៅក្នុងអារម្មណ៍ណាស់ជាមួយនឹងវិចារតិចតិចលេឡំទៅដោយអាសេជុលដែលកំពុងតហូរចុះមកកាត់ផែនផ្ពល់ស្រីឡើងសាមជោគលោកពុកអើយលោកពុកស្លាប់ចោលកូនទៅធ្វើឲ្យជីវិតកូនសែនកំព្រារងាខ្លោចផ្សានណាស់កូនរស់នៅសពថ្ងៃនេះមិនខុសពីកូនជាមដែលនៅក្នុងចំណៃខ្លានោះទេគិតសពសពទៅពួកគេដូចជាមើលងាយកូនណាស់ទាំងនេះមកតែកូនជាក្មេងដែលគ្មានលោកពុករស់នៅក្បែរហេតុនេះហើយបានជាគេធ្វើរបៀបនេះចំពោះកូនពួកគេជាបងប្អូនមែនតែគំនិតរបស់គេអោបងមង្គលអើយបងទៅដល់ទីណាហើយហេតុអីក៏បងមិនមើលអូនយ៉ាងនេះស្នេហារបស់យើងបែបគ្រាន់តែជាស្រមោលដែលទៅចិត្តរបស់អូនតែប៉ុណ្ណោះតើថ្ងៃមុខវានឹងខ្លាយទៅជាអ្វីដែរទៅបងមង្គលម្ចាស់ចាត់អូនអើយក្នុងមួយជីវិតនេះអូនមិនអាចរស់នៅដោយគ្មានរូបបងបានឡើយស្នេហារបស់អូនគឺមានតែបងមង្គលម្នាក់ប៉ុណ្ណោះដែលជាគូជីវិតរបស់អូនអូនមិនអាចបំភ្លេចអនុស្សាវរីយ៍របស់យើងតាំងពីបានទីបងអើយតើបងនៅទីណាមកជួយអូនផងមេលីរបស់បងកំពុងតែមានវិបត្តិដួងចិត្តធ្ងន់អ្វីម្ល៉េះទេអោព្រះវិយោអើយសូមលោកជួយបកនាំនូវពាក្យពេចន៍របស់ខ្ញុំទៅប្រាប់បងមង្គលរបស់ខ្ញុំផងថាអូននឹកបងណាផ្ទៃមេកំពុងតែស្រទន់ទៅស្រទន់ទៅដួងតារាដែលកំពុងតែរះមុននេះក៏ត្រូវរលីបន្តិចម្ដងបន្តិចម្ដងរហូតសល់នៅតែផ្ទៃមេឃល្ហល្ហេវលេឡំជាមួយនឹងទឹកភ្នែកស្រីដែលស្រក់ចុះមកមិនចេះឈប់ពេលនេះមានតែទឹកភ្នែកប៉ុណ្ណោះដែលអាចលួងលោមដួងចិត្តរបស់ស្រីឲ្យរលីពីទុក្ខកង្វល់បានទាំងនេះវាជាវាសនារបស់ស្រី
ដែលមាននបីបានសាងមកពីបពេព្រោះតែព្រំលិខិតបានកំណត់មកយ៉ាងនេះទៅហើយស្នេហាគឺជាបំណុលកម្មដែលនៅជំពាក់មិនងាយនឹងស្រាយរួចឡើយស្រស់ស្រីនឹងឡើងមកប្រះលើក្រែរហូតទាល់តែលងលក់ទាំងទឹកភ្នែកនៅសាមជួចថ្ពាល់នៅឡើយនឹងកេងលក់ហាយអ្វីៗដែលជាទំហំទុកក៏ត្រូវតែឃ្លាតឆ្ងាយពីដួងចិត្តរបស់ស្រីដែរកន្លះខែបានកន្លងផុតទៅលោកស្រីសយនាកំពុងតែអង្គុយនៅក្នុងសួនច្បារកមុកផ្ទះពេលដែលឃើញមាននវីដើរមកក៏ស្រែកហៅនាងមកក្បែរភ្លាមដែរមីលាកូនមកអង្គុយក្បែរម៉ាក់បន្តិចមកម៉ាក់មានរឿងចង់និយាយជាមួយនឹងកូនបន្តិចគ្រាន់តែលឺវាចារបស់មាតាស្រែកហៅភ្លាមមីលានាងដើរមករកលោកស្រីដោយមិនបង្អង់ឡើយម៉ាក់មានការអីចង់និយាយជាមួយនឹងកូនដែរតើអង្គុយចុះមកកូនរឿងនេះគឺវាអញ្ចេះទេក្មួយនរាគេបានមកនិយាយជាមួយនឹងម៉ាក់គឺគេចង់ភ្ជាប់សាច់ភ្ជាប់ឈាមជាមួយនឹងយើងបានន័យថាគេស្រឡាញ់កូននឹងណាសម្ដីរបស់ម្ដាយមិនទាន់ទាំងចប់ស្រួលបូផងស្រស់ស្រីនឹងសែនស្លុតស្ទើរតែទប់អារម្មណ៍មិនជាប់ឡើយស្រីវិចារដាច់ទៅកាន់មាតាវិញម៉ាក់អើយម៉ាក់មិនទាន់ដឹងទេថាគេពូលពឿនេះមកកាន់ម៉ាក់គឺគេពិតជាមានម្ដងអ្វីមួយមកលើគ្រួសាររបស់យើងហើយពួកគេទាំងបងទាំងប្អូននេះមើលស្រាលមកលើកូនណាពីថ្ងៃមុនគេបានឲ្យនីតាមកសាកសួរចិត្តរបស់កូនទាំងពូលពាកដូចជារូបកូននេះជាស្រីដែលត្រូវការលុយតែប៉ុណ្ណោះពេលនេះទៀតគេមកសាកសួរម៉ាក់ព្រោះតែកូនមិនយល់ព្រមនឹងសម្ដីរបស់គេតែទាំងនេះមិនមែនជាការមើលងាយមើលថោកមកលើយើងទេឬម៉ាក់សូមម៉ាក់ឆ្លើយប្រាប់ទៅគេវិញទៅថាកូនមិនទាន់ចង់បានប្តីឡើយកូនចង់រស់នៅក្បែរម៉ាក់ជារៀងរហូតកូនមិនចង់បានអ្វីទាំងអស់លោកស្រីយកដៃអង្អែលក្បាលកូនតិចតិចជាមួយនឹងហាមធំដកចេញមកដើម្បីបន្ធូរបរិយាកាសដែលកំពុងតែស្មុគស្មាញនេះមីលាកូនម៉ាក់យល់ពីចម្រៃចិត្តរបស់កូនហើយតាពេលនេះកូនឲ្យម៉ាក់គិតយ៉ាងម៉េចតើកូនគិតទៅមើលសប្តាហ៍ថ្ងៃនេះយើងរស់នៅក្រោមដំបូលផ្ទះរបស់គេម្យ៉ាងទៀតណូរ៉ាក៏ជាបងប្អូនជាទូតមួយរបស់កូនទៀតម៉ាក់ដូចជាគិតមិនយល់ទេកូនស្រីម្ដាយមាននវីអប់មាតាជាប់ទាំងទឹកភ្នែកហូរចុះមកតែតែអត់ទេម៉ាក់កូនមិនព្រមរៀបការជាមួយនឹងបងនូរ៉ាទេសូមមកនិយាយប្រាប់គេវិញទៅកូនមិនរៀបការចេញដាច់ខាតយើងវិលទៅរស់នៅឯកំពង់ចាមវិញក៏បានដែរម៉ាក់ព្រោះទីនោះវាជាជំរកដែលមានសុភមង្គលជាដំបូលផ្ទះនេះដែរមិនកាន់ទេកូនស្រីម្ដាយម៉ាក់យល់ចិត្តកូនណាស់ទាំងនេះមកពីកូននៅរងចាំក្មួយមង្គលមែនទេបើម៉ាក់ចេញពីទីនេះទៅតែបងសារ៉ាត់គេនឹងចាត់ទុកម៉ាក់ថាជាមនុស្សរបៀបណាទៅវិញម៉ាក់យល់ណាស់ថាកូនស្រឡាញ់មង្គលតែកូនអើយជាង2ឆ្នាំទៅហើយបើសិនណាជាក្មួយមង្គលគេនៅមានចិត្តគិតមកដល់កូននោះគេច្បាស់ជាតាមរកកូនមិនខានហេតុអីក៏គេមិនមករកកូននេះបើន័យថាពេលដែលលោកពុកកូនស្លាប់ទៅគេពិតជាបោះបង់កូនស្រីចោលហើយដំណឹងក៏គ្មានស្រមោលមនុស្សក៏មិនឃើញតែកូននៅសង្ឃឹមលើអ្វីទៀតទេសម្ដីរបស់ម្ដាយហាក់ដូចជាចាក់ដោតដួងចិត្តស្រីឲ្យរឹតតែពើតផ្សាទ្វេឡើងនិងអប់មាតាជាប់ពូលទាំងអូលអាក់ទៅវិញម៉ាក់សម្ដីរបស់ម៉ាក់កូនដូចជាមិនយល់សោះការពិតបងមង្គលគាត់មិនមែនជាមនុស្សរបៀបនោះទេកូននៅចាំថាការដែលកូនបានស្គាល់គាត់ព្រមទាំងបានដើរលេងគ្រប់ទីកន្លែងជាពិសេសគឺវត្តនគរដែលជាកន្លែងស្នេហ៍លើដំបងរបស់កូនបងមង្គលគាត់បានសន្យាស្បាត់ស្បែកជាមួយនឹងកូនច្រើនណាស់កូនជឿតែគាត់ពិតជាមានរឿងអ្វីមិនខានទេម៉ាក់ព្រោះកាលពីថ្ងៃដែលមានរឿងហេតុកើតឡើងចំពោះអ្នកភូមិយើងនោះគឺផ្ទះបងមង្គលនិងម្ដាយរបស់គាត់មានការប្លង់គ្របចំដោយតែយើងដែរនេះបណ្ដាលថាគាត់មិនបានដឹងរឿងរ៉ាវដែលយើងរត់ចាញ់ពីភូមិនោះឡើយ
ម៉ាក់ដឹងណាកូនមិនមែនថាម៉ាក់មិនដឹងនោះឡើយចុះដល់ពេលក្រោយដែលគេត្រឡប់មកភូមិវិញនោះរឿងអីរហូតដល់ជាង2ឆ្នាំទៅហើយគេមិនមករកកូនយ៉ាងនេះ